ណបងផ្ដល់ក្តីស្រឡាញ់មួយពេញជាគូជីវិតឆ្លងដល់អាពាហ៍ពិពាហ៍បងចេះក្នុងថែតែងតែបារម្ភមិនឲ្យប្រពន្ធយំពីបាក់ចិត្តក្រំព្រីទោះបងរវល់តែចេញបែងចែកវេលាទោះបូនឈឺជីមិនភ័យមានប្តីកំដងជាតិនេះអូនពិតមានសំណាងបានបងជាស្វាមីបងមានចិនភក្តីស្មងសបងជាមនុស្សសំខាន់ជាស្វាមីម្នាក់ដល់អូនអូនសែនត្រេកអរកូនកូនក៏រីករាយបងប្រៀបដូចជាពន្លឺគ្រួសារជាប៉ាប៉ាដ៏ល្អប្តីដូចបងកំរងមានណាស់បងឆ្លៀតជួយមើលកូនកិច្ចការប្រពន្ធក្នុងផ្ទះកូនក៏ក្តៅណាស់ប៉ាប៉ាសំនាំចិនរវល់យ៉ាងណាមិនញ៉ាំបាយក្រៅបងថាម្ហូបក្រៅមិនឆ្ងាញ់ដូចម្ហូបប្រពន្ធទោះអូនខឹងបងនៅតែនិយាយទន់ភ្លន់លួងលោមប្រពន្ធមើលថែដោយម្ចាស់ក្សត្រីមើលថែដោយម្ចាស់ក្សត្រី